ឥឡូវយើងចូលដល់ថ្ងៃទី2គឺថាយើងត្រូវរៀបចំរបៀបអង្គុយគឺយើងត្រូវសិក្សាជុំគ្នានៅក្នុងព្រះវិហារនេះនិងជុំវិញព្រះវិហារដើម្បីងាយស្រួលស្ដាប់ធម៌របស់អាត្មាភាពផ្ទាល់ដែលសម្ដែងពន្យល់ផ្ទាល់តែម្ដងគណៈបើយើងនៅឆ្ងាយអំពីគ្នាអាត្មានេះពន្យល់អត់បានអញ្ចឹងដើម្បីបានស្ដាប់ផ្ទាល់សិក្សាផ្ទាល់តើតើយើងមកសិក្សានៅជុំគ្នាចឹងចាំផុតទៅសូមយើងទៅសិក្សានៅតាមក្រុមដែលនេះយើងមិនបាច់ចាំក្រុមទេគ្រាន់តែឲ្យមានរបៀបជាការអង្គុយទៅចាំទៅដល់ចេញពីនឹងទៅសូមយើងទៅនៅតាមក្រុមនិងនៅលើធម្មចាប្រចាំក្រុមប៉ុន្តែពេលនេះយើងសិក្សារួមជាមួយនឹងអាត្មាផ្ទាល់ដូច្នេះនៅក្នុងថ្ងៃនេះជាថ្ងៃទី2ហើយដែលយើងបានសិក្សាវិបស្សនាសារៈអស់2ថ្ងៃនិងថ្ងៃនេះអញ្ចឹងសូមពេនភ្នែកទាំងអស់គ្នាអត់មានបត់ជើងទេគឺពេនភ្នែកទាំងអស់គ្នាជើងស្ដាំត្រួតទៅជើងឆ្វេងនៅពេលយើងរៀបចំការអង្គុយឲ្យបានទៅសិនកាលណាបើយើងអង្គុយមិនត្រូវមិនងាយត្រាស់ដឹងពធទេជើងស្ដាំត្រួតទៅជើងឆ្វេងហើយយើងទាញឲ្យកថេបន្តិចយើងមើលកជើងយើងខាងលើស្មើនឹងកជើងយើងខាងក្រោមហ្នឹងដើម្បីឲ្យផ្ដែនឹងរីកបន្តិចដើម្បីកុំឲ្យវាឆ្ដូងមកជើងស្ដាំទួទៅជើងឆ្វេងហើយដកកាយឲ្យត្រង់បន្តិចកុំឲ្យអោនណាយាយកុំឲ្យអោនពិតមែនតែយើងចាស់វាកោងវាអោនមែនប៉ុន្តែយើងត្រូវតម្រង់កាយយើងឲ្យត្រង់ហេតុអីបានជាត្រូវការតម្រង់កាយត្រង់គឺដើម្បីធ្វើឲ្យខ្យល់ដង្ហើមចេញចូលហ្នឹងវាប្រព្រឹត្តទៅស្មើឡើងចុះទៅក្រោមឡើងទៅលើដល់កំពូលក្បាលអញ្ចឹងយើងត្រូវការអញ្ចឹងបើសិនជាយើងអង្គុយអត់ត្រង់ទេខ្យល់ដក់ខ្យល់ដក់ដល់ខ្យល់ដក់ខ្យល់កណាបដក់នៅមួយកណាត់ក្រោមធ្ងន់កាលណាបើសិនជាដក់នៅមួយកណាត់លើនឹងយុគធ្វើឲ្យកាយយើងចិត្តទៅយុគហើយបើសិនជាខ្យល់នេះវាដក់ខាងឆ្វេងឬក៏ខាងស្ដាំវាទាញនេះវាទាញនេះជាវិបត្តិគុណវិបត្តិរបស់ការអង្គុយមិនត្រូវតាមទំនោរអញ្ចឹងយើងត្រូវអង្គុយត្រង់កាលណាបើសិនជាយោគីទាំងឡាយបានអង្គុយឲ្យត្រង់ចឹងហើយអញ្ចឹងអង្គុយបានយូរព្រោះវាអត់ប្រកបវាអត់ធ្ងន់នៅក្នុងចំណុចណាមួយគេហៅប្រយោលណាអត់អញ្ចឹងចិត្តយើងឡើងកាន់ឯកតាអង្គុយបានយូរមិនសូវមានការចុកចាំអង្គុយពេនភ្នែនតម្កល់កាយឲ្យត្រង់ឥឡូវមួយទៀតកាលណាបើយើងរៀបចំកាយយើងបានត្រង់ល្អហើយគឺយើងត្រូវប្រមូលចិត្តនេះថ្មិចភ្នែកទាំងអស់គ្នាមានមុខអោនបន្តិចឥឡូវសូមប្រមូលចិត្តដាក់ក្នុងទ្រូងឥឡូវធ្វើតាមអាត្មាយកអណ្ដាតទល់ជើងឆ្វេងខាងលើណាយកអណ្ដាតទាំងអស់គ្នាយកអណ្ដាតទល់ជើងឆ្វេងខាងលើហើយខាំធ្មេញអណ្ដាតទល់ជើងឆ្វេងខាងលើហើយខាំធ្មេញអណ្ដាតទល់ជើងធ្មេញខាងលើក្រអូមខាងលើហើយខាំធ្មេញឥឡូវយកចិត្តទៅសោកក្នុងទ្រូងយកចិត្តទៅដាក់ក្នុងទ្រូងយកចិត្តទៅនឹកក្នុងទ្រូងអណ្ដាតទល់ជើងធ្មេញខាងលើខាំធ្មេញយកចិត្តទៅដាក់ក្នុងទ្រូងបានន័យថានឹកក្នុងទ្រូង ចិត្តនឹកក្នុងទ្រូងអណ្ដាទល់ជើងក្មេងខាងលើហើយខាងស្មិញចិត្តដាក់ក្នុងទ្រូងការបើដាក់អញ្ចឹងហើយយើងអត់ដង្ហើមទាំងអស់គ្នាអត់មកផ្លែទេអណ្ដាទល់ជើងក្មេងខាងលើខាងស្បេងដាក់ចិត្តខាងក្នុងទ្រូងហើយសង្កត់ចិត្តអត់ដង្ហើមទាំងអស់គ្នានេះជាវិធីប្រមូលចិត្តបើចិត្តមូលអញ្ចឹងហើយឥឡូវដកខ្យល់ដង្ហើមចេញវែងដកអស់គ្នាសតិនឹកដង្ហើមក្នុងទ្រូងក្នុងពោះនេះសតិរលឹកដង្ហើមក្នុងទ្រូងក្នុងពោះដង្ហើមចេញដឹងដង្ហើមចូលដឹងនៅតែដឹងចឹងសតិកុំឲ្យភ្លេចត្រូវតាមខ្យល់ខ្យល់ដែលដកដង្ហើមចេញនិងខ្យល់ដែលដកដង្ហើមចូលដង្ហើមចេញដឹងដង្ហើមចូលដឹងគឺយើងតាមលើខ្យល់ក្នុងទ្រូងក្នុងពោះកុំគិតច្រមុះពិតមែនតែខ្យល់ចូលតាមច្រមុះប៉ុន្តែយើងគិតខ្យល់ដែលទៅប៉ះក្នុងទ្រូងក្នុងពោះអញ្ចឹងចិត្តត្បុលចូលទៅខាងក្នុងដកដង្ហើមចូលដឹងដកដង្ហើមចេញដឹងប៉ុន្តែយើងទៅដកវែងវែងដកឲ្យវែងវែងវែងចេញវែងចូលទន្ទឹមនឹងការវែងចេញវែងចូលគឺដឹងផងដកដង្ហើមចេញវែងដឹងតែចេញវែងដកដង្ហើមចូលវែងដឹងទៅចូលវែងអញ្ចឹងដឹងអញ្ចឹងអត់មានយកបាលីអីទៅចូលទេកម្មដ្ឋានទាំងអស់ដែលខ្លួនចេះពីដើមមកគ្រប់គ្រូទាំងអស់គឺយើងទុកសិនគឺយើងគិតទៅតាមដានខ្យល់សិក្សាកម្មវិធីថ្មីដង្ហើមចេញដឹងដង្ហើមចូលដឹងអត់មានបាលីអីទេគឺយើងប្រើចិត្តប្រើខ្យល់សុទ្ធដកដង្ហើមចេញវែងដឹងតែចេញវែងដកដង្ហើមចូលវែងដឹងតែចូលវែងគឺយើងប្រឹងធ្វើអញ្ចឹងតាមឲ្យជាប់បើតាមទៅហើយចិត្តនេះវាគេចចេញអំពីខ្យល់ហ្នឹងណាគឺយើងត្រូវទៅទាញមកវិញទាញមកឲ្យដឹងខ្យល់ចូលនិងខ្យល់ចេញវិញកុំឲ្យវាទៅណាឯសោះគឺឲ្យដឹងខ្យល់ចូលនិងខ្យល់ចេញតែម្យ៉ាងបានហើយគ្រប់វិរៈដែលយើងត្រូវសម្រាប់ចិត្តចេញទៅទាញមកវិញទាញទុកដាក់ក្នុងទ្រូងសង្កត់នៅក្នុងទ្រូងហើយតាមដានខ្យល់តាមដានខ្យល់ខ្យល់ចេញដឹងតែចេញខ្យល់ចូលដឹងថាចូលនឹងតាមអញ្ចឹងខ្យល់ចេញដឹងតែចេញខ្យល់ចូលដឹងតែចូលនឹងតាមអញ្ចឹងសតិរលឹកអញ្ចឹងដឹងអញ្ចឹងអត់មានយកបាលីពុទ្ធោចូលទេពុទ្ធចូលធ្វើចេញអត់ទេអត់ប្រើទេជាងពីដើមមកយើងធ្លាប់រៀនកម្មដ្ឋានយើងបរិកម្មជាមួយនឹងពុទ្ធោតែពេលនេះគឺយើងដកពុទ្ធោចេញគឺយើងប្រើតែសតិរលឹកដង្ហើមចេញនិងដង្ហើមចូលនិងអស់លោកបច្ចជនដឹងចឹង។ ចូលដឹងចេញដឹងតែប៉ុណ្ណោះហើយទៅព្យាយាមចម្រើនបើសិនជាចម្រើនទៅហើយខ្យល់វាទាញទុកណាទាញទុកទុកកាយហ្នឹងវាចង់ងើបទៅមុខទុកវាចង់ងើបថយក្រោយទុកចង់ងើបទៅខាងឆ្វេងទុកចង់ផ្អៀងទៅខាងស្ដាំទុកឲ្យត្រង់ហេតុអីបានជាឲ្យត្រង់ព្រោះថាបើសិនជាយើងទុកឲ្យត្រង់ខ្យល់របូតឡើងទៅតាមប្រហោងខ្យល់ក្នុងខ្លួនយើងហ្នឹងរបូតភុះទៅតាមប្រហោងវាអត់ដក់ហើយញាតិញោមខ្លះដែលដួលនឹងមកអំពីបណ្ដោយទេបណ្ដោយណាខ្យល់ទាញទៅមុខចិត្តបដោយបដោយយូរៗកាប់មកខ្យល់ទាញបាក់ក្បាលបដោយយូរយូរបាក់ជើងខ្យល់ទាញទៅខាងឆ្វេងទាញយូរយូរផ្អៀងស្ដាំក្រែងទៅលើដីដូចល្ងាចមិញហ្នឹងមានអ្នកក្រែងក្រែងហ្នឹងមកអំពីមិនត្រង់នឹងឲ្យពេទ្យច្រឡំធំណាស់នឹងរឿងដង្ហើមចូលដង្ហើមចេញហ្នឹងគឺយើងសិក្សាឲ្យយល់កាយត្រង់ចិត្តត្រង់ខ្យល់ត្រង់កាយត្រង់ហ្នឹងយ៉ាងម៉េចបានតែយើងអង្គុយឲ្យវាត្រង់ដកយានដកឆ្អឹងដងកបិតឆ្អឹងស្លាក់ខ្នងនឹងឲ្យវាត្រង់ឡើងទៅលើដើម្បីឲ្យខ្យល់វាត្រង់នឹងកាយត្រង់កាយត្រង់ចិត្តត្រង់ណាចិត្តត្រង់ចិត្តយើងគឺនឹកតែខ្យល់នេះដែលត្រង់ត្រង់ហ្នឹងណាឧជុំចិត្តតាំងតរតេនឹងធ្វើចិត្តឲ្យត្រង់ហ្នឹងគឺចិត្តនឹងនឹកតែខ្យល់នេះចិត្តនឹងនឹកតែខ្យល់អត់នឹកអីទេនឹកតែខ្យល់ខ្យល់ចេញវែងចូលវែងចេញវែងចូលវែងចិត្តត្រង់ភ្លឹងចិត្តនឹងចាំចំណាំត្រង់ទៅខ្យល់ចេញវែងចូលវែងនឹងហៅចិត្តត្រង់ចិត្តកុំឲ្យត្រេតពាក្យថាចិត្តត្រេតបានន័យចិត្តតិចពីខ្យល់នឹងចិត្តត្រេតចិត្តវាចង់តិចពីខ្យល់ចិត្តរបូតកែងពីខ្យល់នឹកគិតអារម្មណ៍ផ្សេងផ្សេងឈប់គិតរឿងអតីតកាលល្អអាក្រក់ដែលយើងបានធ្វើហើយពីថ្ងៃមុនយើងឈប់គិតបំភ្លេចចោលទៅរឿងអនាគតដែលមិនទាន់ទៅដល់កុំចង់ដិតរឿងដែលនៅព័ទ្ធជុំវិញខ្លួនគឺយើងអត់ទទួលអត់ដឹងរឿងអីទាំងអស់មិនរវល់នឹងការឃើញរូបតាមភ្នែកមិនរវល់ឮសូរសំឡេងតាមត្រចៀកមិនរវល់ធំក្លិនតាមច្រមុះមិនរវល់ទទួលរសតាមអណ្ដាតមិនរវល់ទទួលនឹងក្តៅហើយតាមផ្លូវកាយគឺមិនរវល់សោះរវល់តែតាមខ្យល់រវល់តែដឹងខ្យល់រវល់តែសង្កេតខ្យល់រវល់តែសិក្សាអំពីខ្យល់នេះចិត្តត្រង់ចឹងណាចិត្តនឹងនឹកតែខ្យល់ចេញនិងខ្យល់ចូលតែម្យ៉ាងហើយតែចិត្តត្រង់ចាបើកាយត្រង់ចិត្តត្រង់ហើយខ្យល់ក៏ត្រង់នេះខ្យល់កើតឡើងត្រង់ មិនយូរប៉ុន្មានអានាបានសតិកើត ស្រាប់តែមានខ្យល់មួយបូមឡើងវឹង បូមចុះវឹងណា ខ្យល់ត្រង់ ខ្យល់បូមឡើងវឹង ចុះវឹង ឡើងវឹង ចុះវឹង ឡើងវឹង ហ្នឹងខ្យល់ត្រង់។ យើងនៅពេលណាដែលខ្យល់ឡើងចុះវឹង ចុះវឹងឡើង កុំភ័យកុំខ្លាច ព្រោះពេលនេះយើងសិក្សាពធ យើងមានគ្រូអាចារ្យដឹកនាំត្រឹមត្រូវ យើងត្រូវធ្វើចិត្តអាចារ្យរបស់ខ្លួននៅក្នុងទីចំពោះមុខ។ យើងត្រូវសង្ឃឹមថាការបដិបត្តិរបស់អញនេះ គឺមានអាចារ្យដឹកនាំត្រឹមត្រូវ លោកអាចារ្យបានដើរផ្លូវនេះរួចទៅហើយ ដូច្នេះអាត្មាអញមិនខ្លាចដើរទេ ផ្លូវនេះត្រូវតែហ៊ានប្រថុយ វឹងចុះវឹងឡើង វឹងចុះវឹងឡើង តាមខ្យល់វឹងចុះវឹងឡើងឲ្យជាប់ តាមឲ្យគិត តាមឲ្យជាប់ តាមគិតតាមជាប់ តាមចំណាំ តាមសង្កេតខ្យល់ ខ្យល់ឡើង ខ្យល់ចុះ នឹងគិតទៅធ្វើចឹងណា។ បើសិនជាធ្វើអញ្ចឹងទៅហើយ ស្រាប់តែខ្យល់នឹងវាខ្លីណា ខ្លីចុះខ្លីឡើង ត្រូវនាំគ្នាគិតខ្យល់ខ្លីម្ដង នឹងញោមដែលបានខ្យល់វែងហើយណា ញោមណា ញោមណាដែលបានមិនទាន់បានខ្យល់វែងទេ តាមខ្យល់វែងទៅ គិតទៅសិក្សាខ្យល់ចេញវែងចូលវែងទៅ តាមតបតែខ្យល់នឹងវាខ្លីខ្លួនឯងណា មិនមែនយើងប្រឹងឲ្យខ្លីទេ គឺយើងប្រឹងឲ្យវែង ស្រុកដែរយើងប្រឹងឲ្យវែងណា វែងចេញវែងចូល។ ប៉ុន្តែបើសិនជាយើងប្រឹងឲ្យវែងហើយ ខ្យល់ហ្នឹងក៏ប្រឹងឲ្យខ្លីវិញ បានន័យថាខ្យល់ហ្នឹងខ្លីខ្លួនឯង ខ្លីចូលខ្លីចេញ អញ្ចឹងយើងក៏ត្រូវទៅតាមដានខ្យល់ខ្លីម្ដង ចេញខ្លីក៏ដឹង ចូលខ្លីក៏ដឹងណា។ អញ្ចឹងសូមភាសាទៀត លោកយាយលោកតាដែលមិនទាន់កើតនោះ គិតទៅតាមវែងទៅ វែងចេញវែងចូល ចេះតែតាមអញ្ចឹងទៅ រហូតដល់ខ្យល់ខ្លីកើត។ ពេលណាខ្យល់ខ្លីកើត តាមខ្យល់ខ្លីម្ដង ឈប់តាមខ្យល់វែង ពេលខ្យល់ខ្លីចេញខ្លីចូលកើត អញ្ចឹងកុំខំប្រឹងវែងទៀត បណ្ដោយតាមខ្យល់ខ្លីនេះទៅ តាមមើលខ្យល់ខ្លី សង្កេតខ្យល់ខ្លី កត់ចំណាំខ្យល់ខ្លី រលឹកខ្យល់ខ្លី ខ្លីចូលខ្លីចេញ ខ្លីចេញក៏ដឹង ខ្លីចូលក៏ដឹង កុំខ្លាចអី មានអាចារ្យនៅមុខឯតា អាចារ្យច្រើនណាស់ នៅខាងក្នុងក៏មាន ខាងក្រៅក៏មាន យើងមានទីពឹងណាស់ហើយ។ លោកអាចារ្យទាំងឡាយក៏មិនមែនត្រាស់ដឹងដោយខ្លួនឯងទេ គឺរៀនតអំពីប្រធេរៈ ប្រធេរៈរៀនតអំពីពុទ្ធ យើងចម្លងផនតគ្នាដោយយើងកពីរិកា យើងធ្វើដំណើរឆ្លងទឹកដូចជាមេគោនិងកូនគោ កូនគោអត់ស្គាល់ផ្លូវចុះផ្លូវខែអីទេ ប៉ុន្តែមេគោនឹងឲ្យសញ្ញានៅខាងក្រោយនោះ មេគោវាស្រែកមកនៅក្រោយខាងងាយនោះ កូនគោទាំងឡាយដែលកំពុងស្វែងរកមេ កាលណាវាសូមមកបោះគួយភ្លុកហែទឹក សំដៅតាមសំឡេងនៃមេគោរបស់ខ្លួន វងគោទាំងអស់នោះក៏ឡើងទៅកាន់ត្រើយម្ខាងដោយសុវត្ថិភាពតាមសំឡេងរបស់មេគោ។ យ៉ាងណាវិញអាចារ្យមេគោហើយ អាចារ្យថ្ងៃនេះគឺជាមេគោហើយ ហើយពុទ្ធបរិស័ទញាតិញោមដែលធ្វើធម៌គឺកូនគោ។ ឥឡូវមេគោកំពុងតែស្រែក អញ្ចឹងកូនគោស្ទុះតាមមេគោស្រែក មិន ចេញវែងដឹងចូលវែងដឹងណែយើងធ្វើតាមសំឡេងមេគ្រូហ្នឹងចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងមេគ្រូទុកដូចជាអាចារ្យយោគីទុកដូចជាកូនគោអញ្ចឹងយើងប្រព្រឹត្តធម៌តាមសំឡេងរបស់អាចារ្យនេះសិក្សាផ្ទាល់ហើយប្រាតិចផ្ទាល់អនុវត្តផ្ទាល់មិនមែនរៀនទ្រឹស្ដីទេគឺអនុវត្តផ្ទាល់ហ្មងអញ្ចឹងសូមចំណាំរលឹកតែខ្យល់ចេញនិងខ្យល់ចូលចេញវែងបដឹងចូលវែងបដឹងចេះតាមទៅហើយកុំប្រហើបជើងណាកុំប្រហើបជើងណាព្រោះយើងរៀបចំអង្គុយដំបូងឲ្យស្រួលហើយយើងរៀនអត់ត្រង់តិចទៅចុកជើងក៏ចុកទៅចុកដៃក៏ចុកទៅចុកខ្នងក៏ចុកទៅចុកតាណាក៏ចុកទៅធ្វើម៉េចប្រដាប់ចាស់ប្រដាប់ចាស់អញ្ចឹងអង្គុយយូរចុកប៉ុន្តែតាមតែចាស់ហ្នឹងធម៌វាមិនចេញទេអញ្ចឹងកុំរវល់គិតទៅតាមខ្យល់នោះជើងនឹងទុកម្ដុំចុកតាណាចុកទៅអញ្ចឹងបានគេថាធ្វើធម៌តតែមានខន្តីខន្តីជាតបៈធម៌ដ៏ឧត្តមពុទ្ធខន្តីជាតបៈធម៌ដ៏ឧត្តមខន្តិបរមង្គខន្តីជាតបៈធម៌ដ៏ឧត្តមអញ្ចឹងអត់បុត្រអង្គុយអត់បុត្រឲ្យបានកន្លះម៉ោងអង្គុយពេលហ្នឹងឲ្យបានកន្លះម៉ោងកុំរឺទៅកន្លះម៉ោងកុំប្រហើបជើងកន្លះម៉ោងគឺនឹងថ្កល់ហ្មងយកកន្លះម៉ោងប៉ុន្តែកន្លះម៉ោងគឺកន្លះម៉ោងហ្មងតបៈធម៌ដុតកម្លោចនៅកិលេសចង់សុខចង់ស្រួលហ្នឹងណាចិត្តដែលចង់សុខចង់ស្រួលអានឹងកិលេសទេតាណាបើចឹងអង្គុយចិត្តប្រហើបជើងនឹងកិលេសទេតាកិលេសនឹងវានាំឲ្យចង់ទៅប្រហើបជើងហ្នឹងអញ្ចឹងកុំឲ្យប្រហើបជើងកុំប្រហើបជើងកន្លះម៉ោងយកកន្លះម៉ោងយកឲ្យបានកន្លះម៉ោងយកជ័យជំនះឲ្យបានសតិរលឹកតែដង្ហើមចេញដង្ហើមចូលលែងគិតពីកាយលែងគិតវាចុកវារយវាសុពុនយ៉ាងណាក៏ដោយកុំរវល់កុំរវល់រវល់ទៅអីរវល់ទៅតាមខ្យល់រវល់ទៅតាមខ្យល់ចេញដឹងចូលដឹងចេញវែងដឹងចូលវែងដឹងនេះសតិយើងគឺរុំទៅដឹងយើងប៉ុនទៅដល់ហើយប៉ុនទៅដឹងទន្ទឹមនឹងប៉ុនដកគឺប៉ុនដឹងដកចេញដឹងចេញដកចូលដឹងចូលបើយើងតាមយូរយូរទៅសតខ្យល់នឹងខ្លីខ្លីចូលខ្លីចេញខ្លីខ្លួនឯងណាមិនយើងប្រឹងអត់ឲ្យខ្លីទេឲ្យវាខ្លីតាមដំណើរវាណាតាមដំណើរទៅប្រឹងទៅដកវែងដល់វាខ្លីខ្លីតាមដំណើរយើងប្រឹងទៅដកវែងទេដល់ពេលខ្យល់ខ្លីយើងដឹងខ្លីម្ដងខ្លីចេញខ្លីចូលដល់នឹងទៅប្រឹងដកទេកាលណាបើខ្យល់វាខ្លីខ្លួនឯងហើយយើងប្រឹងដកឲ្យវែងទៅផុតមុខផុតក្រោយទៅជាហក់ទៅជាទៅដំណក់ទៅវិញទេអញ្ចឹងកាលណាបើខ្យល់ខ្លីហើយគឺខ្លីតែហ្មងទៅចិត្តយើងនឹកខ្លីម្ដងខ្លីបានប៉ុណ្ណាធ្វើប៉ុណ្ណាស្មារតីយើងរលឹកដង្ហើមចេញខ្លីចូលខ្លីបើសិនជាធ្វើទៅហើយវាតឹងមុខកុំរវល់គិតតែខ្យល់ចេញខ្យល់ចូលចាក់ក្នុងជ្រុងកុំរវល់គិតតែខ្យល់ចូលខ្យល់ចេញណែនក្នុងកកកុំរវល់គិតតែខ្យល់ចូលខ្យល់ចេញណែនក្នុងក្បាលកុំរវល់គិតតែខ្យល់ចូលខ្យល់ចេញណាកុំរវល់។ សុខសៀតនាក៏ដោយ កុំរវល់គិតតែខ្យល់ចូលខ្យល់ចេញ រាងកាយទាំងមូលចាប់ពីចុងសក់ដល់បាតជើង មានសភាពប្រែប្រួលយ៉ាងណាក៏ដោយ គឺគិតតែខ្យល់ចូលនិងខ្យល់ចេញណា កុំរវល់ឲ្យសោះ កុំរវល់ឲ្យសោះ គិតតែខ្យល់ចូលខ្យល់ចេញ អ្នកនឹងបានសម្រេចធម៌ហើយ។ គិតតែចូលដឹងចេញដឹង បើសិនជាយើងចម្រើនខ្យល់ទៅហើយវាចង់ផ្អក អាត្មាប្រាប់វិធីទុក។ ឥឡូវចង់ខករៀងសើមួយម៉ោង ចង់អកខុងហើយ ដាច់ជាឡើយ។ បើវាគ្រាន់តែថាចង់អកភ្លាម យកចិត្តទៅដាក់ខាងចុងដង្ហើមអី អត់ហើមអត់ព្រឹក វាចង់អក យកចិត្តទៅសកត់នៅត្រង់ចុងដង្ហើម នៅត្រង់ពោះ ដាក់ទៅក្នុងពោះ ហើយសង្កត់ចុះក្រោម អត់ដង្ហើម ហើយចាំប្រហើដកបន្តិចបន្តិចឡើងវិញ យឺយូរបាត់ក្អក។ នេះជាវិធីបំបត្តិឬក្អក។ យើងចេះតែតាមដានខ្យល់ចឹងទៅ ដែលយើងតាមដានយូរយូរទៅ ខ្យល់នឹងវាខ្លីទៅខ្លីទៅ តឹងមុខតឹងបាន តឹងយូរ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  សលហើយលហើយលហើយទៅទៀតទៅទៀត តាមប្រហើយលបោទៅបាន តែតែខ្យល់ក្នុងខ្លួនស្ងប់ម្ដង បែកម្ដង បែកម្ដង បែក រហូតដល់ស្ងប់ឈឹង។ បើមិនដូច្នោះទេ តឹងក្បាល តឹងទៅដកដង្ហើម តឹងណាស់ កុំគិត គិតទៅតាមខ្យល់ តាមយូរយូរ សតតឹងតឹង លុសោភោធ្លាយខ្យល់តាមក្បាល សតឃើញពន្លឺពណ៌នេះពណ៌នោះ រូបនេះរូបនោះ កុំគិត គិតទៅតាមខ្យល់ ចង់ចូលចង់ចេញ គឺយើងសិក្សាត្រឹមនេះ គឺសិក្សាប៉ុណ្ណោះ តាមឲ្យជាប់ យកជ័យជំនះក្នុងអេរិយាបថអង្គុយពេនភ្នែកនេះបានកន្លះម៉ោង កុំរើ កុំប្រហើម កុំបើកភ្នែកលោកមើលអាចារ្យ គឺថ្មិចហ្មង។ ហើយម្យ៉ាងទៀត កុំតឹងម៉ោង កុំតឹង កុំតឹងហ្នឹង ចិត្តដល់ម៉ោងហើយ កាយចេះឯងចុកជើង កុំតឹងទៀត កុំតឹង គឺគិតទៅតាមខ្យល់ណា។ ពេលណាដល់ម៉ោង ចាំអាត្មាប្រាប់ តាមឲ្យជាប់ ព្រោះយើងនឹងងាយបានជួបពធទេ។ ឥឡូវយើងបានជួបពធថ្លៃទាំងអស់គ្នាហើយ តាមជាប់ តាមដាំខ្យល់ណា សង្កេតខ្យល់ ពិនិត្យខ្យល់ រំពឹងខ្យល់ រលឹកខ្យល់ ដឹងខ្យល់ សម្គាល់ខ្យល់ តាមមើលខ្យល់នៅក្នុងទ្រុងនឹងហើយ ពោះនឹង តាមមើលចប់ កុំឲ្យចិត្តនឹងវាចេញទៅណាឲ្យសោះ ឲ្យវានៅទៅក្នុងហ្នឹងឯង។ ហើយបើក្បាលហ្នឹងវាចង់អោនកងប់ ងើបបន្តិច កុំឲ្យកងប់ ងើបឲ្យត្រង់។ យើងហាត់អង្គុយថ្ងៃហ្នឹងឲ្យណានៃមើល មិនបានជាលោកគ្រូមិនឲ្យកងប់ កណាកងប់ខ្យល់ដក់ ខ្យល់ដក់ កណាកងប់ខ្យល់វាទាញក្បាលឲ្យកងប់ ហើយឲ្យតែយើងបដៅកងប់ ក៏ជន់កងប់ហ្នឹងឲ្យរឹតទៅកងប់ថែមទៅទៀត ហើយទៅកងប់ដល់កំណត់ ក្បាលទៅក្តោក្បាលដាំទីក្រេរលំក្រេនឹងមកពីកងប់និងកងែ។ អញ្ចឹងកងប់កុំឲ្យមាន កងែក៏កុំឲ្យមាន ឲ្យត្រង់ភ្លឹងឡើងទៅលើ នឹងឆាប់ត្រាស់ដឹងពធ អត់យូរទេ ចំណែកនឹងកើតទាំងអស់ កើតថតទាំងអស់ ឲ្យធ្វើតាមអញ្ចឹងនឹងសំខាន់ណាស់។ វិធីអង្គុយត្រូវ តម្កល់ចិត្តត្រូវ តម្រង់ខ្យល់ គឺអង្គុយតែម្ដងកើតធម៌មក ទីពីចេះអង្គុយ ចេះតម្កល់ចិត្ត ចេះតម្រង់ចិត្ត ចេះតម្រង់ខ្យល់ នឹងអញ្ចឹងតាមចុះ កុំចំណោយ។ តាមពិនិត្យឲ្យជាប់តាមមើលតាមសង្កេតតាមមើលតាមសង្កេតចូលដឹងចេញដឹងចូលដឹងចេញដឹងដកដង្ហើមចេញដឹងដកដង្ហើមចូលដឹងចេញដឹងចូលដឹងដឹងទៅអត់មានដឹងអីសោះដឹងតែចេញនិងចូលឲ្យខ្យល់ដឹងក្នុងទ្រូងក្នុងពោះយើងយកខ្យល់ខាងក្នុងណាកុំយកខ្យល់ខាងក្រៅដែលប៉ះកាយប៉ះច្រមុះគឺខ្យល់ដែលប៉ះក្នុងទ្រូងក្នុងពោះចូលដឹងចេញដឹងនឹងយើងហាត់អញ្ចឹង។